សាធុសាធុសាធុអរគុណចំពោះបងស្រីយុវតីរៀងសកាដែលបានឡើងមកព្រៀបរាប់ក្នុងនៃបបហេតទី2ណាត្រង់ការដែលព្រះតមានពភាបានសម្រេចនៅគោលធាននៃពុទ្ធគយាទេណាបន្ទាប់អំពីនេះទៅវរៈកម្មវិធីទី3សូមគោរពអញ្ជើញយុវតីលីលុនចាន់នីអានព្រឹត្តិការទី3នៃបនវិសាកបោជាដូច្នេះហើយសូមគោរពសូមអញ្ជើញបងអូនឡើងមកដើម្បីអត្ថាធិប្បាយរៀបរាប់អំពីអត្តន័យខ្លឹមសារនៅក្នុងបុព្វហេតុទី3កាលដែលព្រះនមានពភាបានរំលឹកឋានចូលកੰបរិណពីនោះដោយតទៅសូមអនុមោទនាលោកព្រះភិក្ខុថា
ចុះករណាព្រះអង្គហើយរៀបចំក្រែឲ្យមានក្បាលដំណេកបែរទៅទិសខាងជើងក្នុងចន្លោះដើមសារពឹកទាំងគូព្រះអង្គទុំនៅពេលនោះគឺទ្រង់ផ្អៀងទៅខាងស្ដាំយកព្រះបាទឆ្វេងដងរួចលើព្រះបាទស្ដាំសម័យនោះឯងសារពឹកទាំងគូក៏មានការរីស្គូស្គាយទាំងអស់ទាំងពីគោរហូតដល់ចំពុំត្រូវការសារពឹកទាំងនោះក៏រីករួយបានសាច់នៅការលើសរីរៈទាំងនោះលោកអត់តំចិត្តជាតបក៏ធ្លាក់ចុះមកអំពីលើអាកាសលើសរីរៈព្រះតថាគតទាំងដូតន្ត្រីជាតបដើម្បីបូជាព្រះតថាគតព្រះអង្គទ្រង់ប្រាថ្នាមនីអានន្ទការបូជាដល់សក្ការៈក្តីគ្រប់អានក្តីគោរពក្តីបូជាក្តីនិងកោតខ្លាចក្តីដែលឲ្យមានប្រមាណប៉ុណ្ណេះមិនទាន់ត្រៃលែងឡើយមនីអានន្ទបកគលណាមួយទោះបីភិក្ខុក្តីភិក្ខុនីក្តីឧបាសិកាក្តីឧបាសកក្តីជាអ្នកប្រព្រឹត្តតាមសេចក្តីគោរពកោតខ្លាចដល់ធម៌ប្រព្រឹត្តតាមធម៌ជាប្រក្រតីបកគលទាំងនោះឈ្មោះថាធម៌សក្ការៈនិងតថាគតធម៌នៅសេចក្តីគោរពតថាគតគ្រប់អាននៅតថាគតបូជានៅតថាគតដោយបដិបត្តិបូជាជាការបូជាដល់ព្រៃលែងមនីភិក្ខុទាំងឡាយឥឡូវនេះតថាគតនឹងផ្ដាំនៅអ្នកទាំងឡាយឲ្យបានដឹងគ្រប់គ្នានៃភិក្ខុទាំងឡាយសង្ឃាទាំងឡាយមានកិរិយាអស់ទៅនិងសាសនទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ឲ្យដល់ក្រមដៃឧបមាគឺការមិនបងដែលបណ្ដោយក្នុងធម៌វិន័យពាក្យព្រៀងប្រដៅមានប្រមាណប៉ុណ្ណោះជាដើមឈ្មោះថាបច្ចឹមពុទ្ធិវគ្គយៈជាពាក្យផ្ដាំពឹងបំផុសរបស់ព្រះពុទ្ធជាម្ចាស់ពីយើងគ្រានោះព្រះមានព្រះភិក្ខុត្រង់ប្រាននិងព្រះអានន្ទមានអាយុថាមានអានន្ទប្រសិនបើអ្នកទាំងឡាយមានសេចក្តីជ្រះជ្រះយ៉ាងនេះថាពាក្យព្រៀងប្រដៅដែលមានគ្រូប្រព្រឹត្តកន្លងទៅហើយគ្រូរបស់យើងឈ្មោះថាមិនមានឡើយមនីអានន្ទសេចក្តីនេះអ្នកកំចោលចិត្តយ៉ាងនេះឡើយមនីអានន្ទធម៌ណែក្តីវិន័យណែក្តីដែរថាគ្រូសំដែងហើយបញ្ញត្តិហើយអ្នកដល់អ្នកទាំងឡាយបាត់អំពីតថាគ្រូទៅធម៌និងវិន័យនោះជាគ្រូរបស់អ្នកទាំងឡាយគ្រានោះព្រះមានព្រះភិក្ខុត្រង់ប្រាស់នឹងភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយអើយចាំឥឡូវនេះតថាគ្រូប្រាប់អ្នកទាំងឡាយឲ្យបានដឹងថាសង្ខារទាំងឡាយមានសេចក្តីសោកជាធម្មតាអ្នកទាំងឡាយចូលញ៉ាំទឹកទាំងពួងអស់សម្រាប់តសេចក្តីមួយប្រមាណចប់នេះជាបច្ចវាចាវាចាចំខាងរបស់ព្រះអង្គលំដាប់នោះព្រះមានព្រះភិក្ខុត្រង់ចូលការឈប់តាមលំដាប់ឡានចំតាមលំដាប់រហូតដល់ចតញ្ញតញ្ញាជាហើយក៏ត្រង់បរិនិព្វានក្នុងចន្លោះការព្រះមានព្រះភិក្ខុបរិនិព្វានហើយការកំក្រើកខាងដីធំគួរសម្បើមគួរព្រឹងរងក៏កើតមានទាំងកក៏លួនលឿនក៏ក្រាស់ក៏ក្រេងព្រមទាំងមានការបរិនិព្វាននេះជាព្រឹត្តិការណ៍ទី3ដែលយើងទាំងអស់គ្នាបានមកជួបជុំគ្នាក្នុងទីនេះសូមយើងទាំងអស់គ្នាតាំងចិត្តឲ្យស្ទះខ្លាគ្រប់គ្រប់គ្នាសូមអនុមោទនាសាធុសាធុសាធុអរគុណអូនស្រីលីនុនចន្ទីដែលបានរៀបរាប់ណាបកស្រាយនៃព្រឹត្តិការណ៍ទី3កាលដែលព្រះអង្គបាន
្រះនិព្វានទៅ